ខ្ញុំសូមជម្រាបសួរលោកសំសម្បត្តិបាទបាទបាទជម្រាបសួរបាទដំបូងខ្ញុំចង់ដឹងថាយើងឃើញថាក្រុមហ៊ុនតែងតែជួបប្រទះរឿងក្រុមហ៊ុនបុគ្គលិកចេញពីក្រុមហ៊ុនមួយទៅក្រុមហ៊ុនមួយតើអានឹងចំពោះលោកតើជារឿងជាបញ្ហារបស់ក្រុមហ៊ុនឬក៏ជារឿងធម្មតារបស់ក្រុមហ៊ុនដែលមានបុគ្គលិកចេញពីកន្លែងមួយទៅកន្លែងមួយបាទបើយើងនិយាយពីពាក្យនៅត្រង់នេះសំខាន់ថាបញ្ហានិងធម្មតាបាទយើងថាបញ្ហាក៏ថាបានយើងថាធម្មតាក៏ថាបានអញ្ចឹងឥឡូវខ្ញុំនិយាយថាអូខេនៅពេលដែលយើងមើលយ៉ាងដូចម្ដេចយើងគិតថាការដែលបុគ្គលិកលាឈប់ជាបញ្ហាអញ្ចឹងការលាឈប់របស់បុគ្គលិកជាបញ្ហាត្រង់ថាទី1ក្រុមហ៊ុននឹងគាត់ធ្វើការទៅគាត់អត់ឃើញថាក្រុមហ៊ុននឹងរីកចម្រើនហើយគាត់មើលមិនឃើញអនាគតល្អក្នុងការបន្តនៅក្នុងក្រុមហ៊ុននឹងទេបាទដូច្នេះគាត់ចង់មិនចង់គាត់ត្រូវតែចាកចេញបាទដូច្នេះអានេះគឺជាបញ្ហាមួយដោយសារតែគាត់ឃើញថាគាត់គួរតែទៅកន្លែងផ្សេងដើម្បីមានឱកាសបានប្រសើរជាងនឹងទី2ក្រុមហ៊ុននឹងរីកចម្រើនមែនមិនថាមិនរីកចម្រើនទេហើយប្រាក់ខែក៏មិនទាបដែរក៏ប៉ុន្តែបញ្ហាហ្មងគឺថាថ្នាក់ដឹកនាំថ្នាក់គ្រប់គ្រងនៅកន្លែងហ្នឹងគឺលំបាកក្នុងការធ្វើការជាមួយតែម្ដងទេហើយអត់ដែលគេហៅថាបរាជ័យក្នុងការបង្កើតបរិយាកាសមួយដែលពួកគាត់មានគេហៅថាសេចក្តីសុខនៅក្នុងការធ្វើការងារហ្នឹងអញ្ចឹងអាការងារល្អនិងប្រាក់ខែច្រើនហ្នឹងវាស៊ីអត់ឆ្ងាញ់ទេដូចអត់លក់បាទហ្នឹងអញ្ចឹងពួកគាត់ត្រូវតែចាក់ចេញហើយបើមិនជាចាក់ចេញក្នុងរូបភាពបែបហ្នឹងគេហៅថាបញ្ហាអ្នកគ្រប់គ្រងបាទឬក៏បញ្ហាអ្នកដឹកនាំអញ្ចឹងកាលណាក្រុមហ៊ុនបើមិនជារីចម្រើនហើយហើយឃើញបុគ្គលិកនៅតែចាក់ចេញទៀតគឺសំណួរត្រូវសួរថាតើអ្នកដឹកនាំហ្នឹងគឺត្រូវផ្លាស់ប្ដូរអត្តចរិតអ្វីខ្លះដើម្បីឲ្យដែលបុគ្គលិកហ្នឹងគាត់អាចនៅបានព្រោះវាបញ្ហាលក្ខណៈរបស់អ្នកដឹកនាំអានេះខ្ញុំគាត់ទៅទាញពីចំណុចយកមកនិយាយចោះចំណែកដែលខ្ញុំថាជារឿងធម្មតាវិញបាទជារឿងធម្មតាធម្មតាគួនកាលយើងដឹកនាំបានល្អក្រុមហ៊ុនមានការរីកចម្រើនយើងបង្កើតបរិយាកាសមានតែក្តីសុខប៉ុន្តែយើងត្រូវគិតថាជីវិតរបស់យើងគឺជាការប្រៀបធៀបអញ្ចឹងនៅពេលដែលគាត់ទាញមកធ្វើការប្រៀបធៀបគាត់ឃើញថាលក្ខខណ្ឌការងារប៉ុនគ្នាហើយទៅកន្លែងមួយទៀតក៏ឃើញបរិយាកាសដែលមិនអន់ជាងនឹងដែរណាហើយមាននាយកក្រុមហ៊ុនមានប្រធានក្រុមហ៊ុនហ្នឹងក៏ល្អដែរហើយគេផ្ដល់ប្រាក់ខែឲ្យគាត់ហ្នឹងខ្ពស់ជាងនឹងវាជារឿងធម្មតាដែលមនុស្សត្រូវតែចាក់ចេញទៅធ្វើការកន្លែងមួយទៀតដោយសារវាអត់មានហានិភ័យអីដែលគាត់ត្រូវប្រឈមផងគឺមានតែឱកាសតែប៉ុណ្ណោះខ្ញុំសម្បត្តិថាអ្វីជារੂសញ្ញារវាងបុគ្គលិកដែលចម្រើនដល់ក្រុមហ៊ុននិងបុគ្គលិកដែលជាបន្ទុករបស់ក្រុមហ៊ុននិយាយជាក់ស្ដែងហ្មងជាធម្មជាតិមនុស្សយើងកើតមកភាគច្រើនហ្មងគឺជាមនុស្សខ្ជិលមិនថាគេមិនថាយើងទេរាល់ថ្ងៃនេះបើសិនជាកុំខ្លាចអត់ការងារធ្វើប្រហែលជាយើងមិនដឹងជាដេកម៉ោងស្មើបានបានយើងក្រោកហើយបើកុំតែហូបទៅខ្លាចលោតែវាធាត់វាទៅមានជំងឺប្រហែលជាយើងបែបគិតទៅពីសុបាយនឹងរឿងហូបហ្នឹងគេបាទហើយបើសិនជាយើងមិនចាំបាច់រៀនអីសោះហើយយើងមានចំណេះដឹងប្រហែលជាយើងមិនចាំបាច់រៀនទេអញ្ចឹងការពិតជាធម្មជាតិការពិតមនុស្សយើងគឺខ្ជិលដូច្នេះរឿងថាតើបុគ្គលិកនឹងជាទូទៅយើងឮគេនិយាយនៅក្នុងសង្គមគេថាបុគ្គលិកជាទ្រព្យនិងបុគ្គលិកជាបំណុលណាគេខ្ញុំជឿថាយើងមិនមែនជាបញ្ហារបស់បុគ្គលិកជាបុគ្គលខ្លួនឯងនឹងទេមានពេលខ្លះបុគ្គលិកជាទ្រព្យឬបុគ្គលិកជាបំណុលនឹងភាកច្រើនគឺកើតមកចេញពីអ្នកដឹកនាំនឹងដឹកនាំគាត់ឲ្យទៅជាទ្រព្យឬដឹកនាំគាត់ឲ្យទៅជាបំណុលបាទគ្រប់គ្រងគាត់ឲ្យទៅជាទ្រព្យឬគ្រប់គ្រងគាត់ឲ្យទៅជាបំណុលពោលមានពេលខ្លះយើងត្រូវគិតថាខ្ញុំមិននិយាយទាំងអស់វាអាចថាអូខេក្នុងបុគ្គលិក10នាក់អាចមានម្នាក់ដែលគាត់ពិបាកមែនទែនគឺថាយើងបដោះបដាលក៏នៅតែទៅមុខមិនរួចគាត់ធម្មជាតិគាត់កើតមកគូខួរក្បាលគាត់នឹងវារៀងមានភាពស្ពឹកស្ពន់បាទដែលល្ងងរៀនមិនងាយចេះអីចឹងយូរយូរវាជួបមួយប៉ិនជាទូទៅ80ទៅ 90% នៃបុគ្គលិកគឺអាចបដោះបដាលបានអញ្ចឹងសំណួរនៅត្រង់នេះគឺវាជាចំណុចសំខាន់ថា
អ្នកគ្រប់គ្រងនិងអ្នកដឹកនាំនឹងពិតជាបានធ្វើកិច្ចការដើម្បីប្រែក្លាយពីបុគ្គលិកនឹងពីមិនចេះទៅចេះពីមិនមានជំនាញទៅមានជំនាញពីអត់សមត្ថភាពទៅមានសមត្ថភាពអូម៉ាដើម្បីយើងនិយាយពីការលក់ពីលក់មិនបានឲ្យទៅលក់បានសិតតែជារឿងរបស់អ្នកគ្រប់គ្រងនិងអ្នកដឹកនាំពួកបុគ្គលិកការពិតមែនតែនគឺมันអាចចូលធ្វើការហើយបានផលទេណាបាទផលរបស់បុគ្គលិកគឺបានមកពីការខិតខំបណ្ដុះបណ្ដាលរបស់ទាំងពីររបស់អ្នកគ្រប់គ្រងនិងអ្នកដឹកនាំនឹងទេបាទដូច្នេះខ្ញុំអាចបញ្ជាក់ឡើងវិញថាដូចជានៅស្ថាប័នរបស់ខ្ញុំមិនដែលបានចាត់ទុកថាបុគ្គលិកនេះជាបំណុលបុគ្គលិកនេះជាទ្រព្យទេខ្ញុំគិតថានរណាក៏យើងអាចបណ្ដុះបណ្ដាលគាត់ឲ្យមានសមត្ថភាពបានដែរនរណាក៏យើងអាចធ្វើឲ្យគាត់ខ្លាយទៅជាទ្រព្យដ៏មានតម្លៃបំផុតហើយនឹងទ្រព្យគេហៅថាទ្រព្យដែលមានជីវិតតែមួយគត់របស់ក្រុមហ៊ុនគឺបុគ្គលិកនឹងឯងបាទហើយអ្នកដែលធ្វើឲ្យក្រុមហ៊ុនរីកចម្រើនក៏មិនមែនជាទ្រព្យដែលมันមានវិញ្ញាណมันមានជីវិតនឹងទេគឺទ្រព្យដែលមានវិញ្ញាណមានជីវិតនឹងគឺមនុស្សនឹងឯងដែលធ្វើឲ្យក្រុមហ៊ុនរីកចម្រើនដូច្នេះយើងត្រូវតែដេញអភិវឌ្ឍគាត់ឲ្យបានណាហើយបើសិនជាយើងជួបឧបសគ្គមួយពីរអានឹងគឺជារឿងធម្មតាដោយសារធម្មជាតិដែលបង្កើតមកគាត់ធ្វើយ៉ាងម៉េចគាត់ជាមនុស្សម្នាក់ដែលថាទល់តែយើងជួយគាត់បានអាចទៅមុខរួចណាទោះបីតែយើងបង្រៀនគាត់ក៏គាត់មិនអាចជួយខ្លួនឯងបានហើយគាត់ក៏មិនអាចទៅជួយអ្នកដទៃបានក្នុងស្ថានភាពបែបហ្នឹងគឺយើងក៏ត្រូវមានការយោគយល់ខ្លះតាមច្បាប់ធម្មជាតិដែរបាទបាទដំបូងមានថាអ្នកដឹកនាំត្រូវឆ្នៃគាត់អស់ចិត្តសិនត្រូវតែឆ្នៃបាទត្រូវតែឆ្នៃតែត្រូវមានលក្ខណៈខ្លះត្រូវអាចកាត់ចោលចឹងបាទទទួលស្គាល់ថាវាតិចតួចណាដែលយើងគិតថាយើងប្រឹងប្រែងអស់ហើយប៉ុន្តែគាត់នៅតែទៅមុខមិនរួចប៉ុន្តែយើងនៅតែអនុគ្រោះឲ្យគាត់បីជាគាត់នេះក៏វាមានកលលែងដែលគាត់អាចរស់បានដែរបាទលោកសំសម្បត្តិខ្ញុំមានសំណួរចុងក្រោយមួយទៀតគឺថារវាងបុគ្គលិកក្មេងនិងបុគ្គលិកចាស់យើងអាចទីហោថាបុគ្គលិកក្មេងចាប់ពីអាយុ35ចុះមកក្រោមបុគ្គលិកវ័យចំណាស់ហ្នឹងចាប់ពីអាយុលើពី35ទៅ40 50 60ឆ្នាំជាបទពិសោធន៍របស់លោកតើបុគ្គលិកប្រភេទណាដែលងាយស្រួលគ្រប់គ្រងជាងហើយមានសក្តានុពលជាងកាប៉ិនអញ្ចេះបងអូនបើយើងនិយាយទៅគេហៅថាមកពីក្មេងមិនស្ដាប់ចាស់ចាស់មិនស្ដាប់ក្មេងយើងចំណាំមើលណាបាទកាលណាក្មេងមិនទៅចង់ស្ដាប់ចាស់ទេហើយចាស់ក៏មិនទៅចូលចិត្តស្ដាប់ក្មេងដែរអញ្ចឹងទេបានយើងឃើញស្ថាប័នណាដូចស្ថាប័នណាដែរបើសិនជាមេដឹកនាំនឹងក្មេងច្រើនតែប្រដែងគេហៅលើកតម្កើងក្មេងក្មេងដូចគ្នាហើយឃើញគាត់ក៏យល់ឃើញថាក្មេងៗគឺស្រួលប្រើជាងបាទក្មេងៗដូចវៀងវៃជាងក្មេងៗរហ័សរហួនជាងបាទក្មេងៗស៊ូជាងបាទក្មេងៗអត់ទៅល្អូបាទក្មេងៗមិនសូវមានអំណួតទៅលើបាត់ពិសោធន៍អីចឹងគេបាទហ្នឹងគេហើយមានគំនិតថ្មីថ្មីច្រើនជាងអញ្ចឹងយើងឧទាហរណ៍ថាបើស្ថាប័ននឹងដឹកនាំដោយមនុស្សវ័យក្មេងគាត់ដូចជាមើលឃើញថាតម្លៃគេហៅថាក្មេងៗហ្នឹងគឺខ្ពស់ជាងយកចំពោះលោកវិញតែបើសិនជាស្ថាប័ននឹងដឹកនាំដោយមនុស្សរាងចំណាស់គាត់ច្រើនតែប្រមូលផ្ដុំអ្នកដែលចាស់ចាស់គ្នាគាត់នឹងគឺថាຕົកនៅនឹងព្រោះគាត់ថាអឺដេញការពិតទៅយើងចាស់ចាស់យើងមានបទពិសោធន៍យើងមានភាពចាស់ទុំយើងអត់ធ្មត់គេយើងចេះដាក់ខ្លួនណាប៉ុន្តែអ្វីដែលយើងធ្វើការសម្រេចចិត្តយើងត្រូវធ្វើការសម្រេចចិត្តដោយផ្អែកទៅលើគេហៅថាទីផ្សារពីព្រោះយើងគ្រប់គ្រងសហគ្រាសរកប្រាក់ចំណេញអ្វីដែលយើងធ្វើទាំងអស់គ្នាគឺជាការឆ្លើយតបទៅនឹងការពេញចិត្តរបស់អតិថិជនរបស់យើងនេះអញ្ចឹងយើងត្រូវធ្វើការបែងចែករឿងខ្លះមនុស្សចាស់ធ្វើទៅអតិថិជនពេញចិត្តអញ្ចឹងយើងត្រូវចាត់កិច្ចការហ្នឹងឲ្យមនុស្សចាស់ធ្វើបាទរឿងខ្លះមនុស្សវ័យកណ្ដាលហ្នឹងធ្វើទៅអតិថិជនរបស់យើងពេញចិត្តអញ្ចឹងយើងត្រូវបែងចែកកិច្ចការហ្នឹងឲ្យមនុស្សវ័យកណ្ដាលហ្នឹងធ្វើតែរឿងខ្លះគឺថាក្មេងធ្វើទៅបានអតិថិជនពេញចិត្តអញ្ចឹងយើងត្រូវយកហ្នឹងរឿងហ្នឹងឲ្យក្មេងៗធ្វើបាទដូច្នេះគឺនៅក្នុងស្ថាប័នមួយ
បើយើងនិយាយពីភាពប៉ិនប្រសប់ក្នុងការគ្រប់គ្រងនិងការដឹកនាំរបស់ស្ថាប័នគឺថាយើងត្រូវមានគេហៅថាចម្រុះវ័យត្រូវមានចម្រុះវ័យដើម្បីថាមូលហេតុដែលយើងត្រូវមានចម្រុះវ័យដោយសារយើងត្រូវគិតថារឿងខ្លះគឺក្មេងៗធ្វើអត់បានទេបាទពួកអតិថិជនខ្លះគឺថាគាត់ចូលចិត្តចាស់ចាស់កិច្ចការខ្លះក៏យើងគិតថាចាស់ចាស់គាត់អាចអត់ធ្មត់ជាងគាត់អាចធ្វើបានដូច្នេះគឺយើងត្រូវមានមួយក្រុមសម្រាប់ធ្វើកិច្ចការហ្នឹងអញ្ចឹងជាក់ស្ដែងដូចនៅស្ថាប័នខ្ញុំក៏អញ្ចឹងគឺថាយើងមានឈុតចាស់ចាស់មួយឈុតអញ្ចឹងថាបាទយើងមានឈុតវ័យកដាលមួយឈុតហើយយើងមានឈុតក្មេងៗមួយឈុតទៅយើងឃើញថាមានពេលខ្លះនៅពេលដែលយើងចេះធ្វើរបៀបហ្នឹងវាដូចជាជួយទប់គ្នាទៅវិញទៅមកវិញដូចជាក្មេងៗបើយើងនិយាយគេហៅថាវារៀងវាយខ្លាំងបុកខ្លាំងលឿនខ្លាំងហ្នឹងបាទប៉ុន្តែមនុស្សចាស់ដែលទៅជាទប់វិញថាកុំលឿនពេកកុំខ្លាំងពេកខ្ញុំធ្លាប់ជួបហើយធ្វើអញ្ចឹងមិនជោគជ័យទេកុំប្រញាប់ពេកកុំអីពេកមានអ្នកជំរុញមានអ្នកទប់ហ្នឹងវាទៅជាមានលំនឹងល្អជាងដែលថាបើគិតទៅពីរុញហើយវាអត់មានណាទប់សោះហើយបើគិតទៅពីទប់ហើយអត់រុញទេក៏អត់ទៅមុខតែគេថាចាស់ចាស់ភាសាសាមញ្ញទៅបាក់ប្រើដូចមិនដូចក្មេងមែនតែនទៅគឺយើងត្រូវយល់ចេះវិញមានពេលខ្លះក្មេងពិបាកប្រើមានពេលខ្លះចាស់ពិបាកប្រើតែបើឲ្យខ្ញុំនិយាយវិញខ្ញុំគិតថាក្មេងពិបាកប្រើជាងចាស់ដោយសារសម័យយើងនេះរហងៃនេះគេហៅសម័យសហគ្រិនវ័យក្មេងអញ្ចឹងក្មេងៗដែលគេរៀងចេះតែបន្តិចគេចាប់ផ្ដើមមានដំណួតថាគេអាចចេញទៅរកស៊ីធ្វើអាជីវកម្មធ្វើអីចំណែកឯមនុស្សចាស់គាត់ហាក់បើទីជាមានភាពនឹងណោនឹងការងារជាងហើយគាត់អត់ចង់ហក់លោតទៅណាទៀតទេពីព្រោះគាត់គិតថាគាត់លោតទៅព្រោះតែមិនស្រួលមិនស្រួលគាត់ពិបាករកការងារធ្វើពិបាកអីចឹងយើងអាចនិយាយបានថាមនុស្សចាស់មានភាពនឹងណោជាងទៅលើការងារគាត់តែវាខ្វះគំនិតថ្មីវាខ្វះការច្នៃប្រឌិតវាខ្វះតែក្តីក្លាហានយើងត្រូវមានលាយក្មេងចូលដោយសារតែយើងឲ្យមានគំនិតថ្មីចូលខ្លះយើងមានរបៀបដែលតង្វើថ្មីចូលខ្លះហើយយើងមានតែក្តីក្លាហានដែលក្នុងការស្ទុះស្ទាធ្វើឲ្យបានខុសជាងមុនបាទហើយមានពេលខ្លះគឺថាបើសិនជាយើងមានក្មេងៗក៏ដូចជាទៅជួយដល់អ្នកចាស់ចាស់ហ្នឹងឲ្យគាត់មានសន្ទុះចិត្តឡើងវិញដែរអូខេហ្នឹងបាទមានសន្ទុះចិត្តឡើងវិញមានសន្ទុះចិត្តឡើងវិញមិនគឺត្រង់ថាមើលទៅគេដាក់ក្មេងដែរប៉ុន្តែគេនៅអត់ចោលយើងផងនេះបាទហ្នឹងហើយដល់ពេលមិនចោលកាលណាបើយើងដាក់ក្មេងទៅយើងអត់ចោលចាស់វាស្មើនឹងធ្វើឲ្យក្មេងហ្នឹងគាត់បានគិតថាយើងមើលយើងធ្វើនៅហ្នឹងអត់ខុសទេពេលព្រោះនៅពេលដែលយើងចាស់គេអត់ចោលយើងដូចតែគ្នាហ្នឹងតែបើប្រមាណបើយើងដាក់តែក្មេងយើងជំរុះចាស់ចោលអស់អ្នកក្មេងហ្នឹងក៏គាត់ចាប់ផ្ដើមគិតថាអនាគតយើងនៅនេះមិនល្អទេពីព្រោះតែបន្តិចទៀតយើងចាស់ហ្នឹងគេជំរុះយើងចោលដូចតែគ្នាបាទហ្នឹងអញ្ចឹងមានន័យថាគ្មានមនុស្សណាម្នាក់ដែលគិតថាដែលសប្បាយចិត្តចំពោះពេលដែលខ្លួនកាន់តែចាស់បែរទៅជាអត់កាន់តែអត់ប្រយោជន៍ទេពីព្រោះយើងគ្រប់គ្នាទាំងអស់គឺយើងតែងតែខិតខំថាធ្វើយ៉ាងម៉េចឲ្យយើងកាន់តែចាស់កាន់តែមានតម្លៃហើយយើងក៏ចង់នៅស្ថាប័នមួយដែលពេលដែលយើងកាន់តែចាស់គេកាន់តែឲ្យតម្លៃយើងដូចគ្នាអញ្ចឹងខ្ញុំបាទសូមអរគុណច្រើនដល់លោកសោមសម្បត្តិដែលបានផ្ដល់បទសម្ភាសន៍ជូនសារព័ត៌មានថ្មីៗនៅពេលនេះបាទ